Neymar ប្រឈម អវត្តមាន នៅ 5 ប្រកួតនេះ ក្រោយ របួស ពេល ជួយ Paris Saint-Germain លេង នៅ UEFA Champions League ថ្ងៃ មុន នៅ កំឡុង ការ ប្រកួត រវាង ក្លឹប Paris Saint-Germain និង ក្រុម Istanbul Basak Sehir កាលពី ថ្ងៃ មុន កីឡាករ Neymar ជា អួ បាន រង របួស ត្រង់ ផ្នែក សាច់ ដុំ ហើយ តាម ការ ត្រួត ពិនិត្យ គឺ រូប គេ ទំនង ជា អវត្តមាន 2 ទីលាន ដល់ កំឡុង ខែ វិច្ឆិកា ខ្សែប្រយុទ្ធ Brazil បាន ចាក់ ចេញ ពី ទីលាន ក្រោយ ការ ឈរ ជើង 26 នាទី លើ ទីលាន បន្ទាប់ ពី មាន របួស សន្លាក់ សាច់ ដុំ ហើយ កំឡុង ការ ព្យាបាល នេះ Neymar នឹង ខក ខាន ការ ចូល រួម ជួយ ក្រុម ជម្រើស ជាតិ Brazil 2 ប្រកួត សម្រាប់ វគ្គ ជម្រុះ World Cup ពេល ប៉ះ នឹង Venezuela និង Uruguay ខណៈ លេង អង់គ្លេស ក្លឹប គេ នឹង ខក ខាន 3 ប្រកួត មាន 2 ប្រកួត លេង នៅ League 1 ពេល ប៉ះ ជាមួយ Nantes និង Rennes ហើយ 1 ទៀត នៅ UEFA Champions League ពេល ប៉ះ ជាមួយ Red Bull Leipzig គួរបញ្ជាក់ថានៅរដូវកាល 2020-2021 កីឡាករ Brazil រកបាន 2 គ្រាប់ និង AC 6 លើក នៅការ បង្ហាញ ខ្លួន 6 ប្រកួត ឲ្យ ក្លឹប បារាំង Paris Saint-Germain លំផាត់ បង្ហាញ ការ ជឿជាក់ ថា តារា ឆ្នាំ Chelsea រូប នេះ អាច ស្នង ភាព ជោគជ័យ នៅ ក្នុង ក្រុម 250 បាន គ្រូ បង្វឹក លោក Frank Lampard បាន បង្ហាញ ការ ជឿជាក់ ថា កីឡាករ Hakim Ziyech អាច ចូល មក បំពេញ ចន្លោះ ដែល បន្សល់ ទុក ដោយ ខ្សែ ប្រយុទ្ធ Eden Hazard នៅ ក្នុង ក្រុម បាន ជាក់ ស្ដែង កីឡាករ ចំនួន ថ្មី រូប នេះ ត្រូវ អខាន ពេល វេលា ចូល លេង ឲ្យ ក្រុម Chelsea រយៈ ពេល យូរ មួយ ដោយ សារ តែ មាន បញ្ហា របួស ចាប់ តាំង ពី បាន មក ដល់ ទឹក ដី Stamford Bridge ពី ក្រុម Ajax នៅ រដូវ ក្តៅ នេះ ប៉ុន្តែ ទោះ ជា យ៉ាង ណា ខណៈ ពេល ឥឡូវ នេះ រូប គេ ហាក់ កំពុង បង្ហាញ ពី ភាព លេច ធ្លោ របស់ ខ្លួន យ៉ាង ឆាប់ រហ័ស ក្រោយ ពី អាច ចូល លេង ទៅ បាន ប៉ុន្មាន ប្រកួត ដំបូង ប៉ុណ្ណោះ ហើយ ចំពោះ ទម្រង់ លេង ដ៏ គួរ ឲ្យ កត់ សម្គាល់ នេះ បាន ធ្វើ ឲ្យ គ្រូ បង្វឹក លោក Frank Lampard មាន ភាព ភ្ញាក់ ផ្អើល យ៉ាង ខ្លាំង ថែម ទាំង បាន សារភាព ថា កីឡាករ សញ្ជាតិ ម៉ារ៉ុក រូប នេះ អាច នឹង ចូល បំពេញ ចន្លោះ ប្រហោង ដែល បន្សល់ ទុក ដោយ Hazard ពោល គឺ ចាប់ តាំង ពី គេ បាន ផ្លាស់ ទៅ លេង ឲ្យ ក្លឹប Real Madrid ក្នុង ឆ្នាំ 2019 ហើយ ជា ពិសេស ទៅ ទៀត នោះ គឺ បន្ទាប់ ពី Pedro និង William ក៏ បាន ចាក់ ចេញ ពី ក្រុម ផង ដែរ មិន តែ ប៉ុណ្ណោះ លោក Frank Lampard បាន បង្ហាញ ការ ជឿជាក់ ទៀត ថា គុណភាព និង សមត្ថភាព របស់ Ziyech អាច បំពេញ ទួនាទី សម្រាប់ តំណែង កីឡាករ អាវ លេខ 10 បាន យ៉ាង ល្អ ហើយ ថែម ទាំង អាច ធ្វើ ឲ្យ រូប គេ ក្លាយ ជា កីឡាករ សំខាន់ សម្រាប់ Chelsea ផង ដែរ លើពី នេះ គ្រូ បង្វឹក សញ្ជាតិ អង់គ្លេស រូប នេះ បាន និយាយ ទៀត ថា យើង មាន Pedro កាល ពី រដូវ កាល មុន ហើយ Willian ក៏ ជា កីឡាករ អស្ចារ្យ ម្នាក់ ផង ដែរ លើពី នេះ យើង ក៏ មាន Hazard ក្នុង ក្រុម ផង ដែរ ប៉ុន្តែ ប្រភេទ កីឡាករ ទាំង នោះ នឹង មិន អាច រក អ្នក មក ជំនួស បាន ងាយ ៗ នោះ ទេ លោក បន្ត ទៀត ថា តែ ជាមួយ Hakim Ziyech យើង ហាក់ ទទួល បាន កីឡាករ មាន លក្ខណៈ ពិសេស ផ្សេង ទៀត ដែល មាន គុណភាព ខុស គ្នា ពី អ្វី ដែល យើង ធ្លាប់ មាន ក្នុង ប៉ុន្មាន ឆ្នាំ ថ្មី ចុង ក្រោយ វើតុងហាន ទម្លាយ ដឹង ថា តាម ពិត ទៅ លោក Pochettino ចង់ បាន ការ ដឹក នាំ ក្រុម នៅ Premier League មួយ នេះ ខ្លាំង ណាស់ កីឡាករ ចិន វើតុងហាន បាន បង្ហើប ឲ្យ ដឹង ថា អតីត គ្រូ បង្វឹក ក្រុម Tottenham លោក Mauricio Pochettino មាន ការ ចាប់ អារម្មណ៍ យ៉ាង ខ្លាំង ជាមួយ នឹង ការ ងារ ដឹក នាំ ក្រុម បេសាច ក្រហម Manchester United គួរ រំលឹក ផង ដែរ ថា លោក Pochettino បាន ឈប់ សម្រាប ពី ការ ងារ ចាប់ តាំង ពី គាត់ ត្រូវ បាន គេ បណ្ដេញ ចេញ ដោយ ក្រុម Spurs នៅ ក្នុង ឆ្នាំ 2019 បន្ទាប់ ពី ដឹក នាំ ក្រុម មិន ទទួល បាន ផល ល្អ ហើយ ចាប់ តាំង ពី ពេល នោះ មក បរិស សញ្ជាតិ អាសង់ទីន ត្រូវ បាន ភ្ជាប់ ទំនាក់ ទំនង យ៉ាង ខ្លាំង ជាមួយ នឹង ការ ទៅ ជំនួស តំណែង របស់ លោក Ole Gunnar Solskjaer នៅ ឯ ទឹក ដី Old Trafford ប៉ុន្តែ រហូត មក ទល់ ពេល នេះ គាត់ នៅ តែ មិន ទទួល បាន ឱកាស ណា មួយ ដើម្បី ទទួល បាន សំណើ ពី ក្លឹប នេះ នោះ ទេ ហើយ ជាង ណា មិញ ខ្សែ ការពារ វើតុងហាន របស់ ក្រុម Benfica ដែល ធ្លាប់ បាន លេង នៅ ក្រុម ការ ដឹក នាំ របស់ លោក Pochettino នៅ ក្រុម Spurs ជឿជាក់ ថា បរោះ វ័យ 48 ឆ្នាំ រូប នេះ នឹង ឆ្លៀត យក ឱកាស ដើម្បី ចូល ទៅ ដឹក នាំ ក្រុម ធំ មួយ ដូច ជា Manchester United មិន តែ ប៉ុណ្ណោះ វើតុងហាន និយាយ ថា ខ្ញុំ គិត ថា លីក អង់គ្លេស ស័ក្តិ សម នឹង គាត់ ខ្លាំង ណាស់ ព្រោះ គាត់ ជា អ្នក ចាត់ ការ ដែល អាច ផ្ដល់ អតិភិប ដល់ កម្រិត កាយ សម្បត្តិ ដល់ កីឡាករ ហើយ ខ្ញុំ គិត ទៀត ថា ការ គ្រប់ គ្រង ក្រុម នៅ Premier League គឺ ប្រហែល ជា រឿង ល្អ បំផុត ដែល គាត់ អាច ធ្វើ បាន គេ បន្ត ទៀត ថា តាម ខ្ញុំ ស្មាន គាត់ គឺ តែង តែ ចង់ បង្វឹក ក្រុម ដ៏ ធំ មួយ ដូច្នេ អ្នក ត្រូវ មើល ក្រុម ធំ នៅ ក្នុង លីក ព្រោះ វា មាន តែ 2 ទៅ 3 ប៉ុណ្ណោះ តែ ខ្ញុំ នឹង មិន ប្រាប់ ថា ជា ក្រុម ណា នោះ ទេ ព្រោះ ខ្ញុំ មាន ការ គោរព ដល់ គ្រូ បង្វឹក ប៉ុន្តែ ខ្ញុំ គិត ថា នោះ ជា អ្វី ដែល គាត់ កំពុង គិត ផង ដែរ
លោកពេបកឌីយ៉ាឡាបញ្ជាក់ច្បាស់ថាកីឡាករឈុតដំបូង4រូបនេះនឹងគ្មានវត្តមានទេពេលត្រូវប៉ាននឹងសេហ្វៀលនៅយប់នេះក្រុម Manchester City នឹងត្រូវប្រឈមមុខជាមួយ Sheffield United ក្នុងក្របខ័ណ្ឌ Premier League នៅយប់ថ្ងៃសៅរ៍នេះខណៈក្រុមទាំងពីរហាក់ធ្វើមិនបានល្អបំផុតទេក្នុងការចាប់ផ្ដើមរដូវកាលថ្មីនេះហើយពួកគេក៏កំពុងស្វែងរក3ពិន្ទុពីការប្រកួតនេះដូចគ្នាតែទោះជាយ៉ាងណាលោកប៉េបកឌីយ៉ាឡាមានការព្រួយបារម្ភអំពីបញ្ហារបួសមួយចំនួនទៅលើកីឡាកររបស់គាត់ខណៈលោកបានបញ្ជាក់ថាកីឡាករនៅឈុតដំបូង4រូបនេះនឹងគ្មានវត្តមានសម្រាប់ការប្រកួតនេះនោះទេដោយកីឡាករទាំងនោះមានដូចជា Nathan Aki, Gabriel Jesus, Sergio Aguero និង Benjamin Mendy ផងដែរមិនតែប៉ុណ្ណោះគ្រូបង្វឹកសញ្ជាតិអេស្ប៉ាញរូបនេះក៏បានបង្ហើបប្រាប់ឲ្យដឹងផងដែរថាកីឡាករ Nathan Aki កំពុងជិតវិលត្រឡប់មកវិញហើយខណៈ Gabriel Jesus ត្រូវបានគេរំពឹងថានឹងវិលត្រឡប់មកវិញនៅសប្តាហ៍ក្រោយហើយសម្រាប់ Sergio Aguero ដែលទទួលរងរបួសសាជាថ្មីម្ដងទៀតអាចនឹងត្រូវសម្រាកនៅក្រៅទីលានរយៈពេល2ទៅ3សប្ដាហ៍រួមជាមួយ Mendy ផងដែរគួរបញ្ជាក់ផងដែរថាបច្ចុប្បន្នក្រុម Manchester City កំពុងឈរនៅចំណាត់ថ្នាក់លេខ13ពីការប្រកួតទាំង5លើកចុងក្រោយដោយទទួលបាន8ពិន្ទុពីការប្រកួតឈ្នះ2ស្មើ2និងចាញ់1កីឡាករ Van de Beek ចេញសារខ្លីមួយផ្ញើជូនលោក Ole Gunnar Solskjaer ក្រោយមកសូវទទួលបានឱកាសលេងច្រើននៅក្នុងក្រុមខ្សែបម្រើ Donny Van de Beek របស់ក្រុមបេសាច់ក្រហម Manchester United បានផ្ញើសារបែបប្រយោលមួយទៅកាន់គ្រូបង្វឹកលោក Ole Gunnar Solskjaer កំពុងការខ្វះខាតពេលវេលាលេងរបស់ខ្លួននៅក្នុងក្រុមជាក់ស្ដែងកីឡាករសញ្ជាតិហូឡង់រូបនេះបានចុះហត្ថលេខាជាមួយក្រុម Manchester United ពី Ajax ក្នុងតម្លៃខ្លួនប្រមាណ40លានផោននៅរដូវក្តៅនេះប៉ុន្តែរូបគេកំពុងព្យាយាមយ៉ាងខ្លាំងដើម្បីដណ្ដើមយកតំណែងលេងនៅក្នុងជម្រើស11នាក់ដំបូងក្រោមការដឹកនាំរបស់លោក Ole Gunnar Solskjaer តែផ្ទុយទៅវិញគ្រូបង្វឹកសញ្ជាតិ Norway រូបនេះកម្រផ្ដល់ពេលវេលាឲ្យ Van de Beek លេងបានច្រើនណាស់ខណៈការប្រកួតភាគច្រើនបានធ្វើឲ្យអ្នកគ្រប់គ្រងរបស់ក្រុម Manchester United មានភាពកក់ចិត្តយ៉ាងខ្លាំងមិនតែប៉ុណ្ណោះកីឡាករ Donny Van de Beek មិនទាន់អាចចាប់ផ្ដើមនៅជម្រើសដំបូងសម្រាប់ក្រុមបេសាច់ក្រហម Manchester United លេងនៅក្នុងក្របខ័ណ្ឌ Premier League នៅឡើយទេហើយរាល់ការចូលលេងរបស់គេរហូតមកដល់ពេលនេះគឺភាគច្រើនលេងជាកីឡាករបំរុងហើយយ៉ាងណាមិញដោយនិយាយអំពីកង្វះខាតពេលវេលាលេងនេះ Van de Beek បានធ្វើការសង្កត់ធ្ងន់ថាបើទោះបីជាខ្លួនបានប្រឹងប្រែងហ្វឹកហាត់បានយ៉ាងល្អយ៉ាងណាក៏ដោយក៏រូបគេនៅតែមិនអាចទទួលបានការចាប់អារម្មណ៍ពីគ្រូបង្វឹកខណៈខ្សែបម្រើរូបនេះបាននិយាយថាគ្រប់កីឡាករទាំងអស់តែងចង់បានឱកាសលេងហើយបើទោះបីជាការហ្វឹកហាត់បានល្អយ៉ាងណាក៏ដោយប៉ុន្តែវាជាការប្រគួនដែលនេះគឺជាមូលហេតុអ្នកលេងបាល់ទាន់គេបន្តទៀតថាខ្ញុំគិតថាការប្រកួតជាច្រើនមានន័យថាយើងអាចកែលម្អបានជានិច្ចហើយខ្ញុំជឿជាក់ថាយើងនឹងឈ្នះកាន់តែច្រើនប្រសិនបើយើងនៅតែផ្ដោតអារម្មណ៍លើការប្រកួតនោះខ្ញៃចាស់មើសានប្រាប់លោក Ole Gunnar Solskjaer ឲ្យដកតារាឆ្នាំ Manchester United រូបនេះចេញពីជម្រើសដំបូងសិនមុនពេលត្រូវប៉ះ Arsenal អតីតជើងចាស់លោក Paul Mozon បានណែនាំឲ្យគ្រូបង្វឹកលោក Ole Gunnar Solskjaer ដកឈ្មោះខ្សែប្រយុទ្ធ Marco Rashford ឲ្យលេងជាកីឡាករបំរុងនៅពេលដែលក្រុមបេសាច់ក្រហម Manchester United ត្រូវប្រឈមមុខជាមួយនឹងក្រុមកំភ្លើងធំ Arsenal នាថ្ងៃអាទិត្យនេះជាក់ស្ដែងកីឡាករ Rashford ប្រើពេលត្រឹមតែ16នាទីប៉ុណ្ណោះដើម្បីសុទ្ធគ្រាប់បាល់ Hattrick ក្នុងនាមជាកីឡាករបំរុងបដូរចូលអំឡុងយកឈ្នះលើក្រុម Red Bull Leipzig នៅក្របខ័ណ្ឌ Champions League នាពេលថ្មីៗកន្លងទៅមិនតែប៉ុណ្ណោះខ្សែប្រយុទ្ធវ័យ23ឆ្នាំរូបនេះបានចាប់ផ្ដើមក្នុងជម្រើស11រូបដំបូងសម្រាប់ការប្រកួតពានរង្វាន់ក្របខ័ណ្ឌ Premier League របស់គេលើកចុងក្រោយទល់នឹងក្រុមតោឃៀវ Chelsea ដោយមិនអាចរកគ្រាប់បាល់បញ្ចូលទីបាននោះទេគណៈជើងចាស់លោកមឺសុនជឿជាក់ថាការផ្លាស់ប្ដូរតួនាទីពីជម្រើសទី1ទៅជាជម្រើសបំរុងនឹងអាចទទួលបានទម្រង់លេងដ៏ល្អបំផុតពី Rashford ជាក់ជាមិនខានលើពីនេះមឺសុនបាននិយាយប្រាប់ទៅកាន់ Daily Star ថានៅពេលដែល Rashford ចាប់ផ្ដើមលេងក្នុងជម្រើសដំបូងនោះគាត់ពិតជាមិនបានរកគ្រាប់បាល់បញ្ចូលទីបានទេហើយជារឿយៗគាត់តែងតែពិបាកក្នុងការធ្វើវាលោកបន្តទៀតថាប៉ុន្តែនៅពេលប្រកួតទល់នឹងក្រុម Red Bull Leipzig ក្នុងសប្ដាហ៍នេះគាត់អាចរកបាន Hattrick ក្នុងរយៈពេលត្រឹមតែ16នាទីវាពិតជារឿងដែលមិនគួរឲ្យជឿប៉ុន្តែក្រុម Manchester United គួរតែដឹងច្បាស់ចំពោះបទពិសោធន៍ទាំងនេះតាមការពិតទៅខ្ញុំគិតថា Marco Rashford គួរតែត្រូវការពេលសម្រាកហើយសម្រាប់ការប្រកួតខ្លះគាត់ពិតជាធ្វើបានល្អប្រសើរបើត្រូវលេងជាកីឡាករបំរុងនោះ